នៅពេលនេះគឺកងកម្លាំងរដ្ឋាភិបាលសន្តិសុខរបស់អេហ៊ីបបានវាយកំទេចផ្លូវក្រោមដីនៅក្នុងឧបទ្វីបស៊ីណៃកងកម្លាំងរដ្ឋាភិបាលសន្តិសុខអេហ៊ីបបានកំទេចផ្លូវក្រោមដីមួយខ្សែនៅក្នុងឧបទ្វីបស៊ីណៃរត់ពីអេហ៊ីបទៅកាន់តំបន់ហ្គាហ្សាស្ទ្រីបកាលពីថ្ងៃសៅរ៍ម្សិលមិញសកម្មភាពនេះត្រូវបានធ្វើឡើងប្រមាណថ្ងៃបន្ទាប់ពីក្រុមជនសង្ស័យថាពួកសកម្មប្រយុទ្ធអ៊ីស្លាមនិយមបានសម្លាប
ដែលបានបង្ខំឲ្យប្រជាជនត្រូវរស់នៅក្នុងតំបន់ដែលមានការប្រឆាំងនឹងរដ្ឋាភិបាលនិងកងកម្លាំងរដ្ឋាភិបាលនៅក្នុងតំបន់វាលខ្សាច់គ្មានច្បាប់ទម្លាប់បានច្របូកច្របល់កាន់តែខ្លាំងតាំងពីកងកម្លាំងយោធាអេហ៊ីបបានធ្វើរដ្ឋប្រហារទម្លាក់លោកប្រធានាធិបតីមូហាម៉េតមូស៊ីចេញពីតំណែងនោះ អង្គការសហប្រជាជាតិបាននិយាយថាប្រមាណជា 80% នៃផ្លូវក្រោមដីមួយនេះត្រូវបានគេបំផ្លាញឲ្យខូចខាតស្រដៀងគ្នាទៅនឹងការបង្ក្រាបមួយទៅលើផ្លូវក្រោមដីកាលពីខែមុនគូបញ្ជាក់ថាផ្លូវក្រោមដីនេះគឺដើរតួយ៉ាងសំខាន់សម្រាប់ការរស់នៅរបស់ប្រជាជនដែលកំពុងរស់នៅក្នុងតំបន់ហ្គាហ្សានិងក្នុងការដឹកជញ្ជូនទំនិញផ្សេងៗក៏ដូចជាប្រេងឥន្ធនៈនិងអាហារជាដើម ក៏គួរឲ្យដឹងផងដែរថាប្រទេសអ៊ីស្រាអែលក៏នឹងរដ្ឋបន្ទឹងលើការត្រួតពិនិត្យរាល់ទំនិញចូលទៅកាន់តំបន់ហ្គាហ្សានៅក្នុងគោលបំណងទប់ស្កាត់ការនាំសហភាពវុឌ្ឍចូលទៅក្នុងក្រុងហាម៉ាស់ដែលខ្លួនបដិសេធមិនទទួលស្គាល់ថាជារដ្ឋយូវីសនិងជាតំបន់ដែលឧស្សាហកម្មមាននៃការប៉ះទង្គិចគ្នា